ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារំលឹកបណ្ដឹងសូមអរគុណYou're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chú a zì sè rây. Nǐ chi càm bì tiệp xáy rô bọc vệt chú a zì sè rây chia phía xa Khmer. Vệt chú a zì sè rây xôm xoá cùm lùng nà niêng tàng ọ phì rọt thê nì Washington nây xa hà rọt Amrit.បាទទីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទ5ខែមិថុនាឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ដែលត្រូវនៅថ្ងៃទី5ខែកុម្ភៈគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅតុលាការកំពូលនឹងបើកសវនាការលើសំណុំរឿងលោកអំសំអាននៅថ្ងៃទី9កុម្ភៈខាងមុខនេះសភាអាស៊ានថាវិសោធនកម្មក្រមព្រហ្មទណ្ឌផ្ដន្ទាទោសអ្នកប្រមាថព្រះមហាក្សត្រថាផ្ទុយនឹងរដ្ឋធម្មនុញ្ញសង្គមស៊ីវិលធ្វើការផ្នែកប្រព័ន្ធផ្សព្វផ្សាយហៅការបិទគេហទំព័រ The Cambodia Daily ថាជាការរំលោភសិទ្ធិសេរីភាពសារព័ត៌មានលោករងឈុនថាការបញ្ឈប់ទួលនីតិរបស់លោកនៅក្រសួងអប់រំថាជារឿងគួរឲ្យអស់សំណើចរួមនឹងព័ត៌មានមួយចំនួនទៀតមកលោកនាងជាទីមេត្រីតុលាការកំពូលកំណត់យកថ្ងៃសុក្រទី9កុម្ភៈខាងមុខនេះដើម្បីបើកសវនាការជំនុំជម្រះក្តីលើសំណុំរឿងរបស់លោកអ៊ុំសំអានតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកជួងជូងីមេធាវីការពារក្តីលោកអ៊ុំសំអានឲ្យអាស៊ីសេរីដឹងថាលោកនឹងប្រឹងប្រែងឲ្យអស់សមត្ថភាពដើម្បីការពារកូនក្តីរបស់លោកឲ្យរួចផុតពីការចោទប្រកាន់របស់តុលាការក៏ប៉ុន្តែការសម្រេចយ៉ាងណានោះលោកថាគឺអាស្រ័យលើឆន្ទានុសិទ្ធិរបស់តុលាការតែខ្ញុំមិនពិចារណាទៅណាពីរឿងនោះទេខ្ញុំដឹងតែក្នុងវិក្កយបត្រខ្ញុំខកឲ្យអស់ពីវិក្កយរបស់ខ្ញុំក្នុងការការពារសិទ្ធិរបស់គាត់បាទលោកជួងជុងីឲ្យដឹងទៀតថាលោកគ្មានឯកសារបន្ថែមអ្វីទៀតទេសម្រាប់ការតតាំងក្តីនៅតុលាការកំពូលនាពេលខាងមុខនេះលោកអ៊ុំសំអានជាអ្នកទស្សនយោបាយម្នាក់ក្នុងចំណោមអ្នកទស្សជាច្រើនអ្នកដែលមន្ត្រីគណៈបកសង្គ្រោះជាតិត្រូវរដ្ឋាភិបាលលោកហ៊ុនសែនចាប់ខ្លួននិងចោទប្រកាន់លោកអ៊ុំសំអានត្រូវបានចៅក្រមជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញបដន្តាទោសដាក់ពន្ធនាគាររយៈពេល2ឆ្នាំ6ខែនិងពីនៃជាប្រាក់ចំនួន4លានរៀលកាលពីថ្ងៃទី10ខែតុលាឆ្នាំ2016ក្រោមបទចោទប្រកាន់ពីបទញុះញង់នាំឲ្យមានការរើសអើងនិងប្រព្រឹត្តបទអុក្រិតជាអាតាក់ទងទៅនឹងការផ្សព្វផ្សាយឯកសារផែនទីព្រំដែនកម្ពុជាវៀតណាមក្លែងក្លាយតាមមាត្រា495និងមាត្រា496នៃក្រមព្រហ្មទណ្ឌបន្ទាប់មកលោកបន្តចាញ់ក្តីនៅសាលាឧទ្ធរលោកអ៊ុំសំអានត្រូវបានអាជ្ញាធរចាប់ខ្លួនទាំងនៅមានអភ័យឯកសិទ្ធិសភានៅខែមេសាឆ្នាំ2016បន្ទាប់ពីលោកវិលត្រឡប់មកពីសហរដ្ឋអាមេរិកមកដល់ខេត្តសៀមរាបបាទលោកនេនជាទីមេត្រីសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មក្រមព្រហ្មទណ្ឌដែលដាក់ទោសជនណាដែលប្រមាថព្រះមហាក្សត្របានទៅដល់ដៃរដ្ឋសភាហើយប្រធានរដ្ឋសភាលោកហេងសំរិនបានដឹកនាំកិច្ចប្រជុំគណៈកម្មការអចិន្ត្រៃយ៍រដ្ឋសភានៅរសៀលថ្ងៃទី5ខែកុម្ភៈនេះអគ្គលេខាធិការនឹងជាអ្នកណែនាំពាក្យរដ្ឋសភាលោកលេងពេញឡុងឲ្យដឹងថាក្រោយកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាក៏សម្រេចបញ្ជូនសំណើសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មក្រមព្រហ្មទណ្ឌនេះទៅគណៈកម្មការជំនាញនៃរដ្ឋសភាដើម្បីពិនិត្យនិងសិក្សាតែនៅបញ្ជូនទៅគណៈកម្មការជំនាញគណៈកម្មការទី6បាទដើម្បីនឹងសិក្សាបាទនៃសិក្សាស្រាវជ្រាវហើយធ្វើរបាយការណ៍ជូនគណៈចិន្ត្រៃយ៍វិញបាទអឺអត់ខ្ញុំខ្ញុំមានថានេះលោកតែនឹងលោកនឹងត្រូវគ្រប់ប្រមាណហើយបាទកាលពីថ្ងៃទី2កុម្ភៈទីស្តីការគណៈរដ្ឋមន្ត្រីដឹកនាំដោយលោកហ៊ុនសែនបានអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មក្រមព្រហ្មទណ្ឌដែលនឹងអាចផ្តន្ទាទោសបុគ្គលណាដែលត្រូវតុលាការរកឃើញថាមានកំហុសប្រមាថព្រះមហាក្សត្រឲ្យជាប់ពន្ធនាគាររយៈពេល5ឆ្នាំនិងពិន័យជាប្រាក់
$2,500. មន្ត្រីសិទ្ធិមនុស្សនិងអ្នកវិភាគនយោបាយរិះគន់ថាការរដ្ឋការដែលរដ្ឋាភិបាលអនុម័តសេចក្តីព្រាងច្បាប់ប្រមាថព្រះមហាក្សត្រធ្វើឡើងដើម្បីបម្រើផលប្រយោជន៍នយោបាយគណៈបកកាន់អំណាចនិងធ្វើឡើងក្នុងបំណងធ្វើទុកបុកម្នេញបកប្រឆាំងជាជាងការការពារព្រះមហាក្សត្របាទសង្គមស៊ីវិលដែលធ្វើការផ្នែកប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហៅការតាមរករឿងព្យាបាលរបស់រដ្ឋាភិបាលទៅលើសារព័ត៌មានដែលហ៊ានរិះគន់រដ្ឋាភិបាលថាជាការបំបិទសិទ្ធិសេរីភាពដោយអនុវត្តច្បាប់ពុំស្មើភាពគ្នាហើយធ្វើការតាមរករឿងកសែតឯករាជ្យបែបនេះមិនបានផ្ដល់ប្រយោជន៍ដល់រដ្ឋាភិបាលនិងសង្គមនោះឡើយលោកតាំងសារដាមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washingtonនាយកស្ដីទីមជ្ឈមណ្ឌលកម្ពុជាសម្រាប់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM លោកណប់វីយល់ថាលិខិតរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលបានចេញបញ្ជាឲ្យប្រព័ន្ធអ៊ីនធឺណិតទាំងអស់បិទកម្មវិធីផ្សាយរបស់ក្រុមហ៊ុន Bernard Crusher Chimushi ឬកម្មវិធីផ្សាយលើប្រព័ន្ធអ៊ីនធឺណិតរបស់កាសែត The Cambodian Daily ថាជាការផ្ទុយពីគោលការណ៍បើកចំហសេរីភាពសារព័ត៌មានសង្គមសិវិលមើលឃើញថាការដាក់បទបញ្ជានេះជាការអនុវត្តច្បាប់មិនស្មើភាពគ្នាលើប្រព័ន្ធផ្សព្វផ្សាយដែលហ៊ានរិះគន់រដ្ឋាភិបាលនិងប្រព័ន្ធផ្សព្វផ្សាយដែលមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលបាទទៅដល់សេរីភាពមួយទីកន្លែងរបស់ media នៅក្នុងសង្គមខ្មែរយើងដែរណាព្រោះតាក់ទងជាមួយនឹងការ operation internet អីនេះគឺវាមើលទៅគឺវា worldwide វាទូទាំងពិភពលោកទៅហើយដូច្នេះខ្ញុំគិតថាបើសិនជាមានការបង្ហាញបទដែល Cambodia Daily ឬក៏ IP ដែលអនុញ្ញាតឲ្យមានការបើកមើល Cambodia Daily នេះខ្ញុំគិតថានឹងវាជាចំណុចមួយដែលវាផ្ទុយពីគោលការណ៍នៃការបើកចំហព័ត៌មានដែលពិសេសគឺរដ្ឋាភិបាលដែលកំពុងរៀបចំស្ដីជាច្បាប់លើពីសិទ្ធិទទួលព័ត៌មានណាព្រោះជាធម្មតាប្រជាពលរដ្ឋគាត់ចាំបាច់គាត់អាចទទួលបានព័ត៌មានពីគ្រប់មជ្ឈដ្ឋានឬមួយក៏ព័ត៌មានឯករាជ្យកាន់តែច្រើនវាកាន់តែល្អសម្រាប់ប្រជាពលរដ្ឋនៅក្នុងសង្គមបន្ទាប់បីជាកាសែត The Cambodia Daily បានបង្ខំចិត្តបិទការិយាល័យបោះពុម្ពផ្សាយនៅភ្នំពេញចិត្តកន្លះឆ្នាំមកហើយក្តីប៉ុន្តែរដ្ឋាភិបាលនៅបន្តចាត់វិធានការតឹងរ៉ឹងលើការផ្សាយរបស់កាសែតបរទេសនេះដោយចេញបញ្ជាឲ្យក្រុមហ៊ុនអ៊ីនធឺណិតនៅកម្ពុជាទាំងអស់ធ្វើការរាំងខ្ទប់លិខិតរបស់ក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍ចុះថ្ងៃទី27ខែកញ្ញាឆ្នាំ2017ដែលទើបត្រូវបានសារព័ត៌មានទទួលបាននៅថ្ងៃទី5ខែកុម្ភៈបង្ហាញថារដ្ឋមន្ត្រីស្ដីទីឈ្មោះខៃខុនហេងបានណែនាំឲ្យក្រុមហ៊ុនផ្ដល់អ៊ីនធឺណិតនៅកម្ពុជាទាំងអស់ត្រូវតែកំណត់នៅក្នុងកម្មវិធី computer និងឧបករណ៍គ្រប់គ្រងអ៊ីនធឺណិតធ្វើយ៉ាងណារាំងខ្ទប់គេហទំព័រ thecambodiadaily.com ដែលប្រតិបត្តិការតាមរយៈកម្មវិធីអ៊ីនធឺណិតកុំឲ្យដំណើរការបាននៅកម្ពុជាមិនមែនតែគេហទំព័រនោះទេសូម្បីតែទំព័រ Facebook និង Twitter របស់កាសែត The Cambodia Daily ក៏ត្រូវបានក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍បង្គាប់ឲ្យក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិតទាំងអស់ត្រូវប្រឹងប្រែងឲ្យអស់ពីលទ្ធភាពបច្ចេកទេសដើម្បីបញ្ឈប់មិនឲ្យដំណើរការនៅក្នុងទឹកដីកម្ពុជាទៀតកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការព្យាបាទកាសែត The Cambodia Daily តាមប្រព័ន្ធ Digital មិនទទួលបានជោគជ័យទាំងស្រុងនោះទេរហូតមកទល់ពេលនេះទំព័រ Facebook និង Twitter របស់កាសែត The Cambodia Daily នៅតែបង្ហាញខ្លួនលើបណ្ដាញសង្គមនៅកម្ពុជាដដែលសេចក្តីបង្គាប់បញ្ជារបស់ក្រសួងប្រៃសណីយ៍នេះត្រូវបានធ្វើឡើងតាមសំណូមពររបស់អគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចដែលបានស្នើទៅក្រសួងប្រៃសណីយ៍កាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2017ក្រោយពីកាសែត The Cambodia Daily បង្ខំចិត្តបិទការិយាល័យតាមបញ្ជារបស់រដ្ឋាភិបាលបាន2ថ្ងៃអាស៊ីសេរីបានព្យាយាមទូរស័ព្ទទៅសុំការបំភ្លឺពីក្រុមអ្នកណែនាំពាក្យនៃក្រសួងប្រៃសណីយ៍ដើម្បីបញ្ជាក់បន្ថែមលើលិខិតបង្គាប់ឲ្យបិទកម្មវិធីគេហទំព័រព័ត៌មាននេះប៉ុន្តែគ្មានអ្នកទទួលទូរស័ព្ទអ្នកណែនាំពាក្យបញ្ញត្តិករទូរគមនាគមន៍កម្ពុជាលោកអឹមវុធាប្រាប់គេហទំព័រ VOD ថាពិតជាមានការបិទនេះមែនកាសែត The Cambodia Daily ជាសារព័ត៌មានអន្តរជាតិដែលហ៊ានចុះផ្សាយចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលជារឿយៗកាសែតដែលមានអាយុកាល24ឆ្នាំមួយនេះតែងតែរងការព្រមានពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះការហ៊ានចុះផ្សាយអត្ថបទរិះគន់ការដឹកនាំរបស់លោកកាសែតនេះបានប្រកាសបិទស្ថាប័នរបស់ខ្លួននៅរាជធានីភ្នំពេញកាលពីដើមខែកញ្ញាឆ្នាំ2017ដោយសាររងគំនាបពីរដ្ឋាភិបាលដោយចោទប្រកាន់ថាកាសែតនេះជំពាក់ពន្ធរដ្ឋជាង6លានដុល្លារសហរដ្ឋអាមេរិកនៅចុងខែតុលាឆ្នាំ2017កាសែត The Cambodia Daily ប្រកាសចាប់ផ្ដើមការផ្សាយរបស់ខ្លួនឡើងវិញតាមប្រព័ន្ធអ៊ីនធឺណិតប៉ុន្តែពុំមានការផ្សាយពាណិជ្ជកម្មនោះទេក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិតមួយឈ្មោះ Sinet KH
ប្រាប់អតិថិជនតាមប្រព័ន្ធអ៊ីនធឺណិតថាពុតជាមានការបិទគេហទំព័រមួយនេះមែនក្រោយពេលទទួលបានបញ្ជាឲ្យរាំងខ្ទប់ការចូលទៅអេបកម្ពុជាដេលីចំណែកតំណាងក្រុមហ៊ុនផ្ដល់អ៊ីនធឺណិតឈ្មោះមេគុងណេតលោកស្រីពូទីប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាអាសយដ្ឋានអ៊ីនធឺណិតរបស់កាសែតដឹកកម្ពុជាដេលីពុតជាត្រូវបានរារាំងមែនគឺធ្វើតាមបញ្ជារបស់រដ្ឋាភិបាល អ្នកជំនាញផ្នែកបច្ចេកវិទ្យារកឃើញថាគេហទំព័រ The Facebook និង Twitter នៅមិនទាន់អាចរារាំងបាននោះទេខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទមានប្រតិកម្មទៅនឹងសំណើសុំធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញដាក់ទោសទណ្ឌដល់ជនទាំងឡាយណាដែលប្រមាថព្រះមហាក្សត្រសមាជិកសភាអាស៊ានមកពីប្រទេសអាស៊ានបានសម្ដែងការភ័យខ្លាចទៅនឹងសេចក្តីស្នើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រុមប្រឹក្សាមន្ត្រីដែលទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាទើបអនុម័តនាពេលថ្មីៗនេះនៅក្នុងសេចក្តីថ្លែងការណ៍ព័ត៌មានថ្ងៃទី5ខែកុម្ភៈនេះសមាជិកសភាអាស៊
ในกิจโปร่งเปลี่ยนสันติภาพที่กรุงปารีสไงตีมาเผยใบตรวจล่าชนะมวยป้อนประมุ่นร้อยเก้าสิบมวยประเทศสมาชิกสภาอาเซียนดับใบสิทธิมนุษย์ลูกชาวเซนติอาโกเลือกแรงท่ากาทฟื้นวิสาทนาการเตียงนี้ฟื้นอัดปะปอลดอสมัติพอลในกิจโปร่งเปลี่ยนสันติภาพที่กรุงปารีลูกบรรเทาท่าบาลสภาโปร่งอนุมัติวิสาทนาการเตียงนี้แมนวีหนึ่งฟื้นอัดปะปอลยังดำน้อมเตลือนิเตอร์รัดหนึ่งการแต่ปุ่งเริงประปอนกรุบกรงใบประดิการในกัมพูชี ปีสเดกากระนั้นรอดมนตรีดักนอมได้ลูกหุ่นสายดับบานการอำนาจเชียงสามสิบใบชั้นบานอนุมัติสกเดย์เปลี่ยนฉบับสเดย์ปีวิสาทนาการกรมปรุมตวนได้อายหนึ่งปอนตีตัวบกุลนาได้เตรียมตลาการรบคืนทำเบียนกับหอประมาณประมาณสัตว์เอาจอบปุ่นตะเนียกีระยะเปรียบพรำชั้นหนึ่งปีในจิตประ ปีปอนปรำโรยดอลลาร์การสนับสนุนวิสาหกิจกรรมฉบับนี้ตรองมีตราสายสปีหนึ่งมีตราสายสประมุ่นในรัฐธรรมนูญเปียปอนหนึ่งและคันสำหรับคณะปะนโยบายก็บนแทมการรัฐบัตรเลือกคณะปะนโยบายกันแต่คลัง สมาชิกสภาฟิลิปปินส์ลูกทอมวิลารินทลายทาสำนาวิสาทนาการนี้ฟื้นอัยปะปอลดอลสถิสเรียเพียบในการบังการสมาคมหนึ่งรัฐแต่ปอลอำนาจเอาอย่างยาโทษฟื้นตุกบกมันดึงคณะปะนโยบายหนึ่งกรมเดตตามอำเภอจัดสมาชิกสภาอาเซียนเลือกลางทาสำนาฟื้นวิสาทนาการฉบับรัฐธรรมนูญแบบนี้มันเตรียมฟื้นประยับประยัลหนึ่งดาวสงัดสงัดอารมณ์นิลัยการกายปลายฉบับเตรียมตีเอามีนดำลาเพียบหนึ่งการปีกรุ๊ ยูบอลปีกรุ๊ปพิธีได้เปียปอนบอลลูนในนิงกิตีเมตรัยอัตเตตะสมาชิกโกโจบอลลูกรงชนทากาสำหรับระบบรัฐมนตรีกระทรวงอบรมได้บรรจุการยืนลูกเจงปีกรอบคันกระทรวงคือจีเรืองกวยอสำนักผู้เชี่ยวตรงเวคโฮหนึ่งสหและคันติกะมนตรีริชกาซิวิลลูกรงชนเจ้าประกันทากาสำหรับแบบนี้คือจวบเปียปอนตัวหนึ่งเรื่องนโยบายปีรัฐนีวอชิงตันลูกม่วงนารีนมีสกเดริกาปอดมินนี่ อัตตาสมาชิกคณะกรรมการเชียร์ดิบจำกาบชนาทหรือหากัตโกโจบอลกรองชนไออาซิสไรดังทะลุบานตัดตัวประกาศในการสมรจัดลบชมโลกจนปีกระทรวงอบรมในประเทศไทยตีปรามคายกุมเพรนี่ลกทาลกเหมือนจลพร้อมจำพวกการสมรจนิตีโดยชนะลกหนังดาลิคัตเตอร์รัฐมนตรีกระทรวงอบรมลกห้องจุนนรนดับใบสมกาบอมพลือหนังดาลิคัตเตอร์องกาอบรมอันตราชีดได้มีสมาชิกเชียง30เลียนเนตตูเตียงปิพบโลก หนึ่งเนี่ยแปะปอนเซ็งเตียดดับใบอันตรากรมจิการมโลกบำเพ็ญเต็นนั่งสหเลขันติกะมนตรีจิการสีวะรมโลกบำเพ็ญเต็นนั่งฉบับใดยาปิกะอบรมติดตัวในขนมกระซูมมีมวยมวยเชี่ยปิสักกระซูมอบรมได้มนังบัญชบมนตรีปกหลักในกรามาวัดเลยแต่ห้ามนตรีปกหลักในกรามาวัดนั่นแต่สะสัว ตอนนอกนะตอนต่อมาเราเหมือนเมียนกาใจแปรนาหนุ่มเต้กระทรวงสมัยนั้นก็เคยเฟื่องขับได้บังโตเจริญปีตีตอนสมัยครวนตอนสมัยครวนในการเหมือนกายแปรบ้านเกจึงประกาศเลือกติดใบเลือกชิมกตายมาดองทำท่ากระทรวงอบรมเหมือนบ้านอนาวัตตามเนี่ยเตวิธีฉบับหนุ่มเต้ปฏิกรรมระบบโลกรองชนเพื่อล้างเนปินี่
ស្របពេលដែលរដ្ឋមន្ត្រីក្រសួងអប់រំលោកហុងជុនណរ៉នបានចុះហត្ថលេខាលើប្រកាសស្ដីពីការលុបឈ្មោះលោករងឈុនចេញពីនាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំចាប់ពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2018តទៅ ប្រកាសនេះចុះថ្ងៃទី30ខែមករាឆ្នាំ2018ក៏ប៉ុន្តែទើបតែផ្សព្វផ្សាយប្រកួតឲ្យលោករងឈុននៅថ្ងៃទី5ខែកុម្ភៈនេះប៉ុណ្ណោះលោករដ្ឋមន្ត្រីក្រសួងអប់រំចោទប្រកាន់ថាលោករងឈុនខកខានមិនបានអនុវត្តតាមសេចក្តីប្រកាសស្ដីពីការដាក់មន្ត្រីរាជការឲ្យស្ថិតនៅក្រៅក្របខណ្ឌដើមចុះថ្ងៃទី11ខែឧសភាឆ្នាំ2015ត្រង់ប្រកាសបីដែលបញ្ជាក់ថាសមីជន ត្រូវដាក់ពាក្យសុំចូលបម្រើការងារវិញក្រោយពេលចប់ភារកិច្ចក្នុងករណីសមីជនមិនបានដាក់ពាក្យសុំចូលបម្រើការងារវិញទេក្រសួងនឹងអនុវត្តតាមគោលការណ៍ដែលស្ថិតនៅជាធរមានប៉ុន្តែលោករងឈុនមិនយល់ស្របដោយការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងអប់រំបែបនេះទេលោកលើកឡើងថាចាប់តាំងពីលោកលាឈប់ពីសមាជិកនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកាលពីពេលថ្មីៗនេះគឺលោកមិនទាន់បានចូលធ្វើការវិញនៅឡើយទេ ហេតុអ្វីបានជាក្រសួងចោទប្រកាន់ថាលោកអវត្តមានខុសច្បាប់ដូច្នេះលោករងឈុនបានដឹងទៀតថាលោកបានសរសេរលិខិតទៅក្រសួងអប់រំសុំចូលបំពេញការងារវិញនៅថ្ងៃទី1ខែកុម្ភៈក៏ប៉ុន្តែក្រសួងបែរជាបញ្ឈប់លោកពីការងារនៅថ្ងៃទី30ខែមករាគឺបញ្ឈប់មុនថ្ងៃដែលលោកសុំចូលធ្វើការវិញនោះការដែលប្រកាសលុបឈ្មោះលើកហេតុផលថាខ្ញុំអវត្តមាន ខ្ញុំមានច្បាប់អនុញ្ញាតនឹងវាខុសទៅទៀតពីព្រោះមនុស្សមិនទាន់បានចូលបម្រើការងារនៅថ្ងៃមួយកុម្ភៈបែរជាក្រសួងចេញមកប្រកាសមុនដល់ថ្ងៃចូលបម្រើការងារតែខ្ញុំមិនបានទៅបម្រើការងារអវត្តមានគ្មានច្បាប់វាជារឿងមួយគួរឲ្យចង់ស្ដាយមែនតើបាទលោករងឈុនជាអ្នកតស៊ូមតិមិនអ្នកដល់លបីលោកធ្លាប់ធ្វើជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងធ្លាប់ធ្វើជាសមាជិកនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត លោកលីឈប់ពីស្ថាប័នកោចបនេះបន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិបានសម្រេចកាលពីខែវិច្ឆិកាឆ្នាំ2017ព្រោះលោកយល់ថាស្ថាប័ននេះមិនអាចរៀបទៀតទេសប្តាហ៍ថ្ងៃលោករងឈុនកំពុងតែជាប់បណ្ដឹងនៅតុលាការក្រុងភ្នំពេញខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋនីវ៉ាស៊ីនតោន បាទលោកនៅនឹងជាទីមេត្រីប្រសិនបើលោកនៅនាងចង់ដឹងថាតើលោករងឈុនមានវិធីនានាបែបណាទៀតទៅថ្ងៃខាងមុខហើយប្រសិនបើលោកតវ៉ាមិនឈ្នះអំពីរឿងលុបឈ្មោះលោកចេញពីក្របខ័ណ្ឌនៃក្រសួងអប់រំនោះទេតើលោកនឹងធ្វើអ្វីទៀតសូមអញ្ជើញលោកនៅនាងរងចាំទស្សនាបទសម្ភាសន៍ផ្ទាល់ដែលខ្ញុំបាទនឹងសម្ភាសន៍លោករងឈុននៅក្នុងការផ្សាយទូរទស្សន៍របស់យើងដែលនឹងចាប់ផ្ដើមពីម៉ោង8:30នាទីបាទលោកនៅនឹងជាទីមេត្រីគណៈ
ជាតិអន្តរជាតិសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាចាប់តាំងពីថ្ងៃទី6កុម្ភៈសេចក្តីប្រកាសព័ត៌មានរបស់កោជបនៅថ្ងៃទី5កុម្ភៈស្តីពីការផុតកំណត់នៃការដាក់ពាក្យនិងការទទួលពាក្យសូមចុះឈ្មោះភ្នាក់ងារគណៈបកនយោបាយអ្នកសង្កេតការជាតិអន្តរជាតិសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4ឆ្នាំ2018ឲ្យដឹងថាកោជបនឹងឈប់ទទួលពាក្យភ្នាក់ងារគណៈបកនយោបាយត្រឹមចុងម៉
ការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនីតិកាលទី4ឆ្នាំ2018នឹងប្រព្រឹត្តទៅនៅថ្ងៃទី23ខែកុម្ភៈគួរចូលបោះបញ្ជាក់ថាបន្ទាប់ពីដំណើរការបោះឆ្នោតចប់សព្វគ្រប់អង្គការសង្កេតការទាំងអស់ត្រូវផ្ដល់របាយការណ៍ជាលាយលក្ខណ៍អក្សរពីការសង្កេតឃើញនិងការសន្និដ្ឋានក្នុងដំណើរការបោះឆ្នោតដើម្បីជំរុញឲ្យដំណើរការបោះឆ្នោតនេះប្រកបដោយជោគជ័យការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពធ្វើឡើងរៀងរ
ដែលមានមន្ត្រីរដ្ឋាភិបាលនិងអ្នកអភិរក្សព្រៃឈើបានឲ្យដឹងថាពួកគាត់បង្កើនការប្រុងប្រយ័ត្នជាងមុននៅពេលចុះល្បាតព្រៃឈើការលើកឡើងនេះបន្ទាប់ពីមន្ត្រីឧទ្យានុរក្សក្រសួងបរិស្ថានមន្ត្រីកងរាជអាវុធហត្ថនិងបុគ្គលិកអង្គការសមាគមអភិរក្សសត្វព្រៃចំនួន3នាក់ត្រូវជន់ដៃដល់បាញ់សម្លាប់ពេលចុះបំពេញការងារល្បាតព្រៃក្នុងដែនជម្រកសត្វព្រៃកែវសីមាខេត្តមណ្ឌលគិរី
កាលពីថ្ងៃទី 30 ខែមករាលោកទីនហ្សាការីយ៉ាពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍អំពីរឿងនេះ អ្នកអភិរក្សព្រៃឈើកំពុងរៀបចំយុទ្ធសាស្ត្រថ្មីនិងពិនិត្យឡើងវិញចំពោះការងារចុះល្បាតព្រៃឈើដើម្បីបង្កើនសុវត្ថិភាពដល់មន្ត្រីចុះអនុវត្តផ្ទាល់ដែលកំពុងស្ថិតនៅក្នុងការគម្រាមកំហែងដល់អាយុជីវិតពីសំណាក់អគ្គរដ្ឋជនកាប់បំផ្លាញព្រៃឈើនិងអ្នកនៅពីក្រោយខ្នងនាយកអង្គការសមាគមអភិរក្ស តាមរយៈបេសកកម្មការងារថែរក្សាធនធានធម្មជាតិនេះនឹងមិនអនុញ្ញាតឲ្យក្រុមជនកាប់បំផ្លាញព្រៃឈើបន្តគម្រាមកំហែងនិងបាញ់សម្លាប់អ្នកការពារសម្បត្តិធម្មជាតិកើតឡើងជាថ្មីទៀតឡើយលោកបន្តថាដោយសារតែករណីសមាភិកីការពារព្រៃឈើរបស់អង្គការ 3 រូបបានរងគ្រោះគណៈគ្រប់គ្រងអង្គការរបស់លោកបានកោះប្រជុំនិងពិនិត្យឡើងវិញនៅនីតិវិធីនៃការចោះល្បាតនិងវិធីនៃការការពារសុវត្ថិភាពដល់មន្ត្រីចុះអនុវត្តផ្ទាល់ យើងនឹងលើកយកបញ្ហានេះដែលជាយុទ្ធសាស្ត្របន្ថែមដែលជាយន្តការបន្ថែមសម្រាប់ការអនុវត្តច្បាប់ពិសេសគឺធានាបង្កើនការធានាសុវត្ថិភាពជូនដល់មន្ត្រីចុះអនុវត្តច្បាប់នេះជាមួយនឹងស្ថាប័នអង្គភាពរដ្ឋាភិបាលពិសេសជាមួយក្រសួងបរិស្ថាននិងអាជ្ញាធរមានសមត្ថកិច្ចនៅពេលឆាប់ៗខាងមុខនេះក្រោយពីយើងចូលរួមប្រពៃទីបុណ្យសពរបស់វីរៈជនអភិរក្សព្រៃឈើរបស់យើងដែលបាននឹងកំពុង បន្ថែមពីនេះក្រៅហេតុការបាញ់សម្លាប់ក្រុមការងារអភិរក្សព្រៃឈើ3រូបអង្គការសមាគមអភិរក្សសត្វព្រៃដដែលនេះបានចេញសេចក្តីថ្លែងការណ៍ភ្លាមៗកាលពីថ្ងៃទី 2 កុម្ភៈឲ្យដឹងថាជារៀងរាល់ថ្ងៃមន្ត្រីអូឈិនូរៈនិងក្រុមអនុវត្តច្បាប់បានប្រថុយប្រថានអាយុជីវិតរបស់ខ្លួនដើម្បីការពារព្រៃឈើនិងសត្វព្រៃមន្ត្រីផ្នែកព័ត៌មានភូមិសាស្ត្រ អង្គការWSC លោកថុលខ្នាអាយុ24ឆ្នាំមន្ត្រីអាឈិនរៈក្រសួងបរិស្ថានលោកតឿនសុកណៃអាយុ37ឆ្នាំជាជនជាតិដើមភាគតិចភ្នងនិងមន្ត្រីកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកសេជវឌ្ឍនាអាយុ34ឆ្នាំត្រូវបានចន្ទដៃដល់បាញ់សម្លាប់អំឡុងពេលពួកគេចុះបំពេញបេសកកម្មការពារព្រៃឈើនៅតំបន់អភិរក្សសត្វព្រៃកែវសីមា ស្ថិតនៅក្នុងឃុំសែនមនោរម្យស្រុកអូររាំងខេត្តមណ្ឌលគិរីអ្នកទាំងបីត្រូវបានជនល្មើសបាញ់សម្លាប់នៅពេលពួកគាត់ត្រឡប់ពីចំណុចអូរហុចព្រំដែនកម្ពុជា-វៀតណាមបន្ទាប់ពីប្រទះឃើញជំរំស្នាក់នៅរបស់ជនជាតិវៀតណាមកាប់ឈើខុសច្បាប់និងដោះហូតយករណាយន្តអាយឈើរួមទាំងម៉ូតូដល់ប្រើប្រាស់សម្រាប់ដឹកជញ្ជូនឈើសំណុំរឿងនេះអាជ្ញាធរខេត្តមណ្ឌលគិរីបង្ហាញថាជនសង្ស័យទាំង 6 នាក់ ដល់សមត្ថកិច្ចបានបញ្ចប់សំណុំរឿងការស៊ើបអង្កេតនិងបានកសាងសំណុំរឿងនេះបញ្ជូនទៅតុលាការនៅថ្ងៃទី 5 កុម្ភៈអ្នកទាំងនោះរងការចោទពីបទឃាតកម្មកិត្តិកម្មគិតទុកជាមុននិងប្រព្រឹត្តអាវុធខុសច្បាប់ពីបទសមគំនិតក្នុងបលល្មើសឃាតកម្មគិតទុកជាមុននិងខុបខាត់ឲ្យជនបរទេសឆ្លងដែនខុសច្បាប់បោះជំរំនិងលួចកាប់ព្រៃឈើបំផ្លិចបំផ្លាញធនធានធម្មជាតិជនសង្ស័យទាំង 6 នាក់នោះត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានជាបន្តបន្ទាប់មានឈ្មោះផលពេញជានាយនគរបាលប៉ោះអូរលែ នៃវរៈការពារព្រំដែនលេខ 621នៃស្នងការដ្ឋាននគរបាលខេត្តមណ្ឌលគិរីត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី 2 កុម្ភៈក្នុងហាងគុយទាវមួយកន្លែងនៅខេត្តត្បូងឃ្មុំឈ្មោះឈៀងវណ្ណិតត្រូវជាប្អូនថ្លៃផលពេញត្រូវបានចាប់ខ្លួននៅថ្ងៃទី 2 កុម្ភៈដូចគ្នាឈ្មោះកើតវេតាឈ្មោះឡាយសវីជាទាហានការពារព្រំដែននិងឈ្មោះទុនធីរាជាមន្ត្រីនគរបាលប៉ោះអូរលែនិងឈ្មោះកើតវេហាត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី 1 កុម្ភៈ ក្នុងវីដេអូឃ្លីបដែលបង្ហោះក្នុងសារព័ត៌មានស្នងរដ្ឋាភិបាលឈ្មោះផលពេញដែលជានាយប៉ោះបានសារភាពនៅចំពោះមុខសមត្ថកិច្ចថាខ្លួនពិតជាខ្មាំងកំភ្លើងបាញ់សម្លាប់មនុស្សទាំង 3 នាក់ដោយសារតែជនរងគ្រោះបានចាប់ម៉ាស៊ីនរណារឆើជនជាតិវៀតណាមនៅតាមច្រកព្រំដែនដ៏រំលោភលើដែនសមត្ថកិច្ចរបស់ពួកគេមន្ត្រីអូឈិនូរៈក្រសួងបរិស្ថានមួយរូបគឺលោកខាងសឿង ដល់ការងារស្នងរបស់លោកចុះល្បាតព្រៃឈើក្នុងខេត្តមណ្ឌលគិរីដែលនោះថ្លែងថាលោកតឿនសុកណៃគឺជាមិត្តស្និទ្ធស្នាលរបស់លោកជិត 20 ឆ្នាំមកហើយនិងស្រឡាញ់ពេញចិត្តការងារបរិស្ថានលោកបន្តថាករណីមិត្តរបស់លោកនេះគឺជាបទពិសោធន៍ក្នុងការងារដ៏លោកមិនអាចបំភ្លេចបានលោកមានក្តីបារម្ភចំពោះសុវត្ថិភាពរបស់អ្នកល្បាតព្រៃឈើដទៃទៀតដែលកំពុងតែប្រឈមគ្រោះថ្នាក់គ្រប់ពេលវេលាក៏ប៉ុន្តែវាមិនធ្វើឲ្យពួកគាត់រញរាឬដកថយពីការងារនេះទេ ខ្ញុំគិតថាវាជាការប្រឈមសម្រាប់អ្នកអនុវត្តច្បាប់ហើយខ្ញុំរាប់អ្នកល្បាតព្រៃព្រោះមិនថាអ្នកបាត់ល្មើសវាខ្លះមិនព្រមតែមនុស្សធម្មតាទេអាចថាមានកំភ្លើងហើយក៏មានប្រើប្រាស់ថ្នាំយ៉ាងហ្នឹងអញ្ចឹងវាជារឿងប្រឈមសម្រាប់អ្នកគ្រប់គ្នាដែលធ្វើការងារនៅក្នុងព្រៃដូចជាពួកខ្ញុំអញ្ចឹងបើសម្រាប់យើងជាអ្នកធ្វើការយើងមិនថារីករាយទេយើងគ្រាន់ថាយើងត្រូវមានការប្រុងប្រយ័ត្នជាងមុនឧទាហរណ៍យើងធ
យមានគ្រោះថ្នាក់កើតឡើងអញ្ចឹង
ទោះបីជាសមត្ថកិច្ចបានបិទបញ្ចប់សើបង្កេតសំណុំរឿងនេះក្រោយពីបានចាប់ខ្លួនមនុស្សទាំង6នាក់នេះក្តីក៏ប៉ុន្តែប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាលោកអ៊ូចលេងដែលបានចុះទៅសើបង្កេតករណីនេះដោយផ្ទាល់នៅខេត្តមណ្ឌលគិរីដែរឲ្យដឹងថាទីប្រាំកំភៈនេះថាសំណុំរឿងបានសម្លាប់អ្នកការពារប្រៃឈើទាំង3នាក់នេះមិនមែនពាក់ព័ន្ធតែមនុស្ស6នាក់ដោយដែលសមត្ថកិច្ចបានឃាត់ខ្លួននេះទេលោកបញ្ជាក់
ដែលមានការចាប់ម៉ាស៊ីនរណារអាចើទេគឺជាការប៉ុនប៉ងបាញ់សម្លាប់ដើម្បីបំមិតមាត់ ក្រៅពីនេះលោកអ៊ុចលេងអះអាងថាឈើដែលឈ្មោះដឹកឆ្លងដែនទៅប្រទេសវៀតណាមនេះមិនមែនជារឿងថ្មីនោះទេហើយត្រូវបានការពារដោយសមត្ថកិច្ចនៅតាមច្រកព្រំដែននិងមន្ត្រីមានឋានន្តរស័ក្តិខ្ពស់មួយចំនួនទៀតដែលភ្នាក់ងារត្រូវបាននាំចេញពីទន្លេសេសានខេត្តស្ទឹងត្រែងនិងតំបន់ភ្នំព្រិចខេត្តមណ្ឌលគិរីដើម្បីយកទៅលក់នៅទីផ្សារវៀតណាមលោកបញ្ជាក់ថា กรมการเงินระบบโลกกำลังมกบารรบเคยเชิญรอปอนมาเก็บเจอบานดักจังปีกรรมเชียนอมต่อประเทศเวียดนามดาวมีอาณาโทขมายเจเนสสำหรับสำรวจมันกลายสังคมสิบเอ็ดจังอาร์ตทาพิบาลบัตรการนอมจังเชิญตะกรายประเทศนึกมาชมอาชีพกรรมเชิญครุฑเพียบดำใบคาเดซาปาริธานหนึ่งร่วมจำนายกันบรรทอยปัตตเพียบเนียนีปุกเกียมเปียเนียวอัยสมัติกันเวงมกเนจอบเปียปอนมวยจำนวนเตี้ยดาจิตชมวยเชิญในระบบนู่นตะบัดระบบนู่นสมบูรณ์ได้บัตรละเมอประเชิญดาวสมัติกันขมายมวยจำนวนบักได้อัยชมวยจำจิต
ដោយមន្ត្រីដោយនាយរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរបស់លោកទីនសាការីយ៉ាអំបញ្ញមីនេះលោកអ៊ុយលេងដែលជាប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សដែលបានចុះទៅស្រាវជ្រាវពីករណីបាញ់សម្លាប់មន្ត្រីការពារព្រៃឈើទាំង 3នាក់នេះនៅខេត្តមណ្ឌលគិរីដែរលោកមានប្រតិកម្មដឹកតេកតងនឹងរឿងនេះដែលអាចនឹងរៀលដាលដល់មនុស្សមួយចំនួនទៀតលោកមានប្រសាសន៍ថា 6នាក់នេះមិនគ្រប់គ្រាន់ទេមានអ្នកនៅពីក្រោយខ្នងច្រើនទ
ីសម្ភាសន៍ផ្ទាល់ជាមួយលោកអ៊ុយលេងដើម្បីចង់ដឹងព័ត៌មានថាតើអ្នកណាខ្លះនៅទីក្រៅជនទាំង6អ្នកនោះហើយតើការដែលការពារកងកម្លាំងប្រដាប់អាវុធនៃប្រទេសកម្ពុជាកងការពារព្រំដែនហើយស្រាប់តែទៅការពារឈ្មួញការពារការដឹកឈើខុសច្បាប់ទៅប្រទេសដទៃនឹងមានទំហំប៉ុណ្ណាបាទខ្ញុំបាទសូមជម្រាបសួរលោកអ៊ុយលេងបាទបាទសូមជម្រាបសួរបងអានិសិទ្ធសួរអ្នកសម្រាប់វិទ្យុអេស៊ីសេរីទាំងអស់បាទបាទលោកអ៊ុយលេងលោកបានតាមពិតខ្ញុំតាំងពីសម្ភាសលោកអ៊ុយលេងប្រហែលថ្ងៃមុននឹងមកគេងមិនសូវលក់ទេនឹកអបបារម្ភដល់សម្បត្តិភាពជនិតមែនតើពីព្រោះថាលោកអ៊ុយលេងបានប្រាប់ខ្ញុំថាអ្វីដែលលោកធ្វើរាល់ថ្ងៃនេះគ្មានវិធានការឯណាការពារខ្លួនក្រៅតែពីសំណាងល្អក៏រស់ជីវិតទៅសំណាងមិនល្អក៏គេធ្វើបាបធ្វើកម្មទៅអ្វីដែលខ្ញុំមិនចង់សម្ភាសលោកទៀតទេថ្ងៃនេះពីព្រោះលោកបានមានប្រសាសន៍ថាក្រៅតែពី6អ្នកហ្នឹងមានមនុស្សច្រើនទៀតណាស់នៅពីក្រោយការខុបខិតគ្នាការបាញ់សម្លាប់អ្នកការពារបរិស្ថានអីជាដើមតើលោករកឃើញអីខ្លះទៀតក្រៅតែពីអ្វីបានយើងឮពីអាជ្ញាធរមានសមត្ថកិច្ចរបស់រដ្ឋាភិបាលនេះខ្ញុំនៅតែមានចំណុចសង្ស័យយ៉ាងច្រើនគឺថាត្រឹមតែគណៈត្រឹមនេះប៉ុมันអាចឈិនដល់សម្រាប់មនុស្ស3នាក់បំបត្តិមាត់ក៏ដូចជាតាមបាញ់មនុស្សផ្សេងទៀតអាចនឹងមានមនុស្សក្នុងដល់ថ្ងៃទី3ថ្ងៃ4នោះព្រោះថារឿងប្រតិកម្មរឿងរស់ស៊ីឈើតកតងលុយរាប់លានរាប់កោដុល្លារវាជាមុខរបររបស់មន្ត្រីធំធំក្នុងជួររីងរដ្ឋាភិបាលជាពិសេសផ្នែកគុំដែនតែម្ដងហើយយើងមានថាមានឈ្មោះមានអីនៅក្នុងបញ្ជីស្បែកខ្មៅដែលយើងបានកំពុងតែធ្វើការសិក្សាស្រាវជ្រាវបន្ថែមទៀតក៏ដូចជាឆ្នាំទៅយើងឃើញថាមានតកព័ន្ធនឹងប៉ូលីសផ្នែកព្រំដែនមានកាយ3ឯងក៏មានការពាក់ព័ន្ធដែលខ្ញុំមិនទាន់បញ្ចេញឈ្មោះនៅក្នុងការផ្សព្វផ្សាយប៉ុណ្ណេះទេគឺយើងមិនទាន់បានបញ្ចប់ក្នុងការរកផ្សព្វផ្សាយបន្ថែមទៀតហើយយើងឃើញថាអានេះវាជារឿងដូចជាឈ្មោះធំៗសុទ្ធតែជាអង្គការធំៗតែម្ដងបាទញាមានប្រមូលទៅលក្ខ10លក្ខហើយអង្គការទាំងនោះគឺពង្រាយកងកម្លាំងប្រវត្តិសុទ្ធតែមានកំភ្លើងគ្រប់គ្រប់ដៃដើម្បីអញ្ចឹងអង្គការទាំងអស់ហ្នឹងសុទ្ធតែមានផ្ដល់លុយកាក់ដល់ពួកកងកម្លាំងប្រដាប់អាវុធរដ្ឋាភិបាលនឹងដើម្បីឲ្យជួយការពារសកម្មភាពដឹកស្រីឈើនឹងទៅប្រទេសវៀតណាមនឹងតែម្ដងបាទសូម្បីតែអ្នកកថាក៏គេបាញ់ប្រហារក្បាលព្រះព្រឹងដែរហើយអ្នកណាដែលធ្វើដំណើរឆ្លងកាត់នឹងក៏គេ
ធ្វើការគាត់ខ្លួនធ្វើការជួងនំរួចជាយកហើយដល់គេប្រហែងកំភ្លើងនៅជាប់ជាមួយនឹងឡានរ៉ែលនឹងជាមួយនឹងឡានយីដឹកតែម្ដងហើយនៅក្នុងក្បិនឡានគេស្ទុកសិតតែកំភ្លើងហើយព្រមទាំងគ្រឿងញៀនព្រោះតែអ្នកដែលដឹកឈើសិតតែដឹកធ្វើការជួងតាមពេលទៅជប់ มันได้แต่มาลองคือดับตึกหรือไอ้ปลากระเงินเสือแต่เรียงรถไงกรุจีกับเพลิงเลยขนมกระบินลานแต่บรองให้นานาเห็นปะปอลนานาเห็นโรลคือก็คอดแข็งไอ้หนึ่งคือจะบังบ่อยจะดามให้ดึงคือถ้ากราวปีลานเชื่อมินลานแต่ไรนี่คือก็ลานสกอกปีมุกติกรอยมินคลาคลาคอมโมคลาแต่เห็นนึงคลาคลาโนโบคลาลานแต่ลานตรงนู้นตรงนี้ที่พ่อคือจะสกอกติกรอยดังนั้นคือมินวิดโอมินไอ้ปะฮัน วิจิเรื่องมวยเด็กมีเนื้อไอ้กูไอ้ขาดเหมือนเต้นไปซาแต่เป็นมุกกระบอกเชิญนี่วิสุดแต่แต่ปอนถึงมือหนึ่งลุยรบตอดรบเลียนตะล้ารบกระบอกรบออกงาพวกงาตรงนี้อดมีมุกกระบอกไอ้จำเต้นกราบีมุกกระบอกเราไปเชิญเลยลูกไอ้เล่นลูกไอ้เล่นมีนภาษาเหม่งทากาได้ช่วยหนึ่ง จูลกองประดับอาวุธบารัฐปิบาลเฮามีนหลุดดอลแต่มีนลานคอโมมีนออมไอ้สัมบัมพองเปลได้ดับเชื้อเจงเตอร์ปีปฏิกันไปเจอตะลุ่นเอาปฏิเวียดนามนั้นให้ลูกมีนวิดีโอติดตาลูกไอพีเยี่ยมยกวิดีโอนั่งแต่พนังดาลูกนิยรัฐบรรทัยฮุนเซนเตแต่กวาดชายยังไม่ได้เต้คือมันทำตัวปิดเอาคำเต้คือมีนวิดีโอเนี่ยแต่แท้ตาปอร์มีนกินพ่อสังเตอร์เรื่องรถไงให้ขนมเฟซบุ๊กขนมซาปอร์มีนบอกกี้ ขนมเตี๋ยตัวบอกกี้ปัญแต่ดูจีเหมือนมีนการเอาตัวน้ำมุ้ยปีประมุกตรีกรอตาบ้าก็ดูจีถนัดน้อมอาจจะชนะนี่คือจะชนะมุ้ยปัดดอยบัดเนกดับเบิลชมุ้ยโรคซีเชอร์ตัวนู้กอดหนึ่งมีนกะประมูลเลยกะนกนกกะมุ้ยเดาเท้าตาเนรันมีนการมันเศร้าหนึ่งโน้ตแต่ตรงหนึ่งสถานเพียรนโยบายขนมเตี๋ยกับไปยืน ยังให้วิจิออกกาโมได้ทัวร์ออยชมุนออกงาโรซิเชอร์ไซต์ตรงนู้นมีนออกกาทัวร์ไอตามมาโปรเจกต์ยังเคยให้คือตัวบริจิตการบังบอกยานาคาร์ก็มีนการดักจุนเชอร์มีนการบังรุสลับกระดอยมีนการดักจุนเจนาร์เรลเตียงยีดุกเตียงไอเตียงโฮไฮแต่ไม่ต้องถึงจุดทางไทยคือยังจะเกิดเกรงให้บอสันเดียงเกิดบัตรกระจกหรือก็เกิดมุกมันติดนี่คือถ้าลีได้ห้อยนึกจะเป็นอย่างโป่งปลาอาปลาข้าวปลากระบาก จังขมิ้นหน้าเอาตัวด้วยกระโดดจีขมุนทุกการดักจูนเชอร์เนื้อตัวมุกอันยาท่อก็อันยาท่อด้วยก็สมัติเกตมันเอาตัวได้เราทราบมันตักบอลจีมวยชมุนที่นู้นตัวชมุนที่นู้นขึ้นยืนทากบังลุยเอาเจออันยาท่อกรุบลำบากขนาดห้อยสามแต่สับสาบันออกมาจังมุกหลบบอลดักเชอร์นี่คือทาเมียนกาบังลุยกาดักใครจีประจำจังแต่มาดองก็มันแต่เส้นจีเมียนกาดักใครจีประจำจังโจลูกจังใบเนี่ยนี่ได้เตรียมไปสำหรับนี่บาดสุนทุตาดักจูสับบัดเนื้อบาดลูกลูกอุ้ยเลย นั่นเอาตอนบาดเส้นจีเมียนกาประตับบัดกาหนึ่งเมียนจีเลตนาปปวนเมียนกาบองลุยจีประจำไอแบบนี้จังเออช่วงเช้าตาเห็ดไอบางจีปวดหลอดลุยบางสำหรับจุนใบเนี่ยนั่งดำใบใบกาล้างเห็ดไอก็คือมันโรบิทีเซนจิตเตอร์บ้างหรือมวยจุนใบเนี่ยนั่งคือทางเรื่องนี้เป็นเรื่องบาดเรื่องนี้เป็นเรื่องบังดำใบปมบัดหมด ดำไปกับไอเนี่ยดำไปนู้นคือในรายการตัวหนักเลยหรือมวยก็ตัวออกหลอกนกนกดับบอลรักสีบอกปุ๊กกี้ผู้ไอ้ใครได้บอลเชียร์ไปเมย์ป้อนนักการ์ตีแต่ไอ้ประจอยเวียดนามตัวเองแต่ซาแต่มินกาแปะป้อนนกนกมุกระบอระบอกปุ๊กกี้ไอ้ยิ่งขึ้นชาปีชนะมุ้งหรือเชียร์คางกระกรรมการประกาศบอลมุกไปเชื่อนั้นจะบานประกาศนกไลน์แต่ได้แหละยิ่งอาจหนึ่งคำวิจิตรุ่งกลุ่มนุ่มมันจำไอ้ใบนั้นนุ๊กคือการฝึกสายต่อเทียบให้ชนะนี้แทนเชียร์ เนี่ยเด็กเตะบอลเตียงไล่ดิจิมีสตมีเตะอเมเปิลลิมีเตหินมีเตหินมีปฏิกิริยาแข็งแข็งเตะแข็งปนแต่ประมาณเนี่ยปีชนะมุ้งเราเมียนการใส่กระดามเคลียร์นกของตลาดการสหรัฐบัตรนักสะดงตุนนายยามะก็จะมีองค์ปีนกนกตุ่มแดนจอบตุ่มแดนปฏิเดนามนกโอ้โหตุ่มแดนนกโอเรียงแดนยังให้อาจหนึ่งชูจ่าบังกับบทมดกับออยเมียนการเมียนเรืองลาวเรืองรักก็มีการประกรับลุกติ การล้างต่อติดยังจิตใจแต่ชุดการสมบัติหมดดับใบกับใบบัตรมองมุกกระบอกรักซีเชอร์ปุกี้เดินบ้านโดยซาแต่มุกกระบอกนี่จะมารองบ้าง
បាទអរគុណលោកអេចលេងក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះខ្ញុំនៅតែព្រួយបារម្ភពីសុវត្ថិភាពរបស់លោកលោកបានមានប្រសាសន៍មិញថាលោកមានវីដេអូមានអីច្រើនណាស់ហើយអ្នកកសែតក៏មានដែរមិនមែនតែមានតែលោកទេសូមប្រយ័ត្នប្រយែងខ្លួនផងអ្នកដែលការពារបរិស្ថានដែលមិនមានជីវិតដែលមិនមានដង្ហើមចេញចូលមិនអាចការពារបរិស្ថានបានតទៅទៀតទេលោកអេចលេងសូមអរគុណហើយសូមឲ្យមានសុវត្ថិភាពបាទជំរាបលាលោកតាត្រឹមនេះបាទបាទអរគុណអរគុណបងបាទជំរាបលាបាទបាទលោកនេះនឹងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលលើកឡើងថាសកម្មភាពឈូសឆាយដីព្រៃអស់រាប់ពាន់ហិកតានៅស្រុកសន្ទុកខេត្តកំពង់ធំគឺជាបទល្មើសអូក្រិដ្ឋម្យ៉ាងករណីនេះអាចមានការខូបខិតគ្នាជាប្រព័ន្ធថែមទៀតផងក្រុមមន្ត្រីសង្គមស៊ីវិលស្នើឲ្យស្ថាប័នតុលាការគប្បីស៊ើបអង្កេតឲ្យបានច្បាស់លាស់និងចាត់វិធានការចំពោះមន្ត្រីអាជ្ញាធរដែលបណ្តោយឲ្យមានករណីនេះកើតឡើងពីរដ្ឋធានី Washington លោកមានរិទ្ធមានសេចក្តីការព័ត៌មាននេះសង្គមស៊ីវិលលើកឡើងថាការឈូសឆាយដីព្រៃនៅឃុំបឹងល្វាស្រុកសន្ទុកជាង 6,000 ហិកតាពីសំណាក់ជនជាតិវៀតណាមគឺជាចំណែកទទួលខុសត្រូវរបស់មន្ត្រីជំនាញអាជ្ញាធរដែនដីនិងសមត្ថកិច្ចដែលគ្រប់គ្រងនៅតំបន់នោះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាត6លោកប៉ែនវណ្ណាមានប្រសាសន៍ថាការឃាត់ខ្លួនជនសង្ស័យជាជនជាតិវៀតណាមម្នាក់ដែលបានឈូសឆាយដីព្រៃបំរុងទុករបស់រដ្ឋគឺមិនទាន់គ្រប់គ្រាន់ទេលោកថាករណីនេះអាចមានមនុស្សពាក់ព័ន្ធមួយចំនួនទៀតពីព្រោះចម្លើយសារភាពរបស់ជនសង្ស័យដែលបានចុះផ្សាយតាមរយៈកាសែតក្នុងស្រុកថាការឈូសឆាយដីព្រៃរបស់រដ្ឋគឺធ្វើឡើងតាមបញ្ជាថការក្រុមហ៊ុនចំការកស៊ូវៀតណាមឈ្មោះភឿហ្វាជាការទទួលខុសត្រូវរបស់មន្ត្រីនគរបាលជាធរមានឃុំស្រុកហើយនិងរដ្ឋបាលព្រៃឈើទៀតក៏ត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ដែលទទួលតាមយោតាមលេខត្រា100និង101បានចែងច្បាស់ពីតួនាទីរបស់មន្ត្រីនគរបាលជាធរត្រូវតែទប់ស្កាត់បទល្មើសឲ្យទាន់ពេលវេលាហើយបើសិនជាមានការឈូសឆាយដល់រាប់ពាន់ហិកតាហើយបានចាត់វិធានការយើងគិតថានេះវាមិនមែនជារឿងមួយត្រឹមត្រូវទេសម្រាប់មន្ត្រីយើងដែលចូលយឺតព្រោះបាទពីព្រោះមានមន្ត្រីនគរបាលធរផ្នែកព្រៃឈើចិនព្រោះហើយដែលបានទទួលខុសត្រូវចំពោះមុខច្បាប់កាលពីថ្ងៃទី1កុម្ភៈមន្ត្រីរដ្ឋបាលព្រៃឈើកំពង់ថ្មនិងកម្លាំងចម្រុះក្រុមបញ្ជាពីព្រីអាញាអមសាលាដំបងខេត្តកំពង់ធំលោកអិតសធាបានចាប់ខ្លួនជនជាតិវៀតណាមម្នាក់ឈ្មោះងវឿងដឹកញើនជាបុគ្គលិកក្រុមហ៊ុនភឿហ្វាព្រមទាំងគ្រឿងចាក់មួយចំនួនកាសែតក្នុងស្រុកបញ្ជាក់ថាការចាប់ខ្លួនជនជាតិវៀតណាមរូបនេះធ្វើឡើងពាក់ព័ន្ធពីបទលួចឈូសឆាយដីព្រៃបំរុងទុករបស់រដ្ឋនៅចំណុចអូព្រីលឃុំបឹងល្វាក្រោមបញ្ជាធការរបស់ខ្លួនហើយផ្ទៃដីឈូសឆាយមានទំហំជាង 6,000 ហិកតាអាស៊ីសេរីមិនអាចតាកតងព្រីអញ្ញាអមសាលាដំបងខេត្តកំពង់ធំលោកអិតសធានិងអញ្ញាធរខេត្តបាននៅឡើយទេនៅថ្ងៃទី5កុម្ភៈនេះទោះជាយ៉ាងណាសំណុំរឿងនេះបានបញ្ជូនទៅតុលាការកាលពីថ្ងៃទី2កុម្ភៈដើម្បីស្រាវជ្រាវនិងចាត់វិធានការតាមផ្លូវច្បាប់អ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់លោកសេងសុខេងដែលបានតាមដានករណីនេះក៏សម្គាល់ថាជារឿងមិនធម្មតាពីព្រោះជនល្មើសអាចលួចឈូសឆាយដីព្រៃបំរុងទុករបស់រដ្ឋដល់ទៅរាប់ពាន់ហិកតាហើយអាជ្ញាធរដែនដីនិងមន្ត្រីជំនាញបែរជាមិនអើពើតាំងពីដំបូងលោកបន្តថាករណីនេះអាចមានការខុបខិតគ្នាតែម្ដងម្យ៉ាងវិធានការពេលនេះប្រហែលជាមានទំនាស់ផលប្រយោជន៍ណាមួយកើតឡើងវាមិនមែនមានតែជនជាតិវៀតណាមនោះម្នាក់អាចធ្វើទៅរួចទេតែជា6ប្រតិតានោះគឺ16ប្រតិតានោះប្រកាសជាមានភាគីពាក់ព័ន្ធណាច្រើនទៀតតែនៅពីក្រោយខ្នងនៃបទល្មើសនេះអញ្ចឹងយើងសំណូមពរឲ្យទាំងស្ថាប័នតុលាការឬក៏រដ្ឋាភិបាលនោះមេត្តាធ្វើការស៊ើបអង្កេតដើម្បីបញ្ជាក់ពីភាពស្អាតស្អំនិងផ្ដល់សន្ទុះចិត្តទៅដល់សាធារណជនឡើងវិញហើយក្រៅពីនេះយើងគិតថាករណីនៅតំបន់ផ្សេងៗទៀតជាវិញព្រៃឡង់ក្តីឬក៏តំបន់នៅជាវិញព្រៃអភិរក្សក្តីបើយើងស្នើសុំឲ្យរដ្ឋាភិបាលឬក៏មន្ត្រីជំនាញរួមទាំងអាជ្ញាធរដែនដីនោះធ្វើការតាមដានផលិតសកម្មភាពកັບបំផ្លាញឈូសឆាយតំបន់ព្រៃដានោះឡើងវិញច្បាប់ព្រៃឈើឆ្នាំ2002មាត្រា100ចែងថាសកម្មភាពទាំងឡាយណាដែលធ្វើឡើងដោយអាជ្ញាធរដែនដីឬមន្ត្រីអាជ្ញាធរផ្សេងទៀតដើម្បីធ្វើការអន្តរាគមន៍ផ្ដល់ការអនុញ្ញាតដោយផ្ទាល់ឬដោយប្រយោលជួយដល់អាជីវកម្មព្រៃឈើត្រូវចាត់ទុកថាជាបទល្មើសដែលត្រូវផ្ដន្ទាទោសពី1ឆ្នាំទៅ2ឆ្នាំនិងពិន័យជាប្រាក់ពី10លានរៀលទៅ100លានរៀលលោកសេងសុខេងអះអាងថាករណីស្រដៀងគ្នានេះធ្លាប់កើតមាននៅតំបន់ព្រៃឡង់ដោយសារការផ្ដល់ដីសម្បទានសេដ្ឋកិច្ចដល់ក្រុមហ៊ុនមួយចំនួនដែលរួមមានដូចជាក្រុមហ៊ុន CRCK ក្រុមហ៊ុនធីងានិងក្រុមហ៊ុន PN ភាពមិនច្បាស់លាស់ក្នុងការកំណត់ព្រំប្រទល់រវាងដីក្រុមហ៊ុនជាមួយដីព្រៃរបស់រដ្ឋឬដីប្រជាសហគមន៍គឺជាបញ្ហា
ដែលក្រុមហ៊ុនតែងតែឆ្លៀតឈូឆាយចូលដីរដ្ឋនិងដីសហគមន៍បណ្ដាលឲ្យមានវិនាសកម្មព្រៃឈើហើយម្យ៉ាងទៀតបង្កឲ្យមានវិបត្តិដីធ្លីជាមួយប្រជាពលរដ្ឋឥតឈប់ឈរទៀតផងខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីឆ្លៀតឱកាសនេះខ្ញុំបាទសូមអរគុណលោកអ្នកនាងដែលតែងតែមានភក្តីភាពចំពោះការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook ហើយនៅវេលានេះខ្ញុំសូមអានខមមិនរបស់លោកអ្នកស្ដាប់វិញអ្នកដែលបានស្ដាប់ផ្ទាល់ជាមួយការផ្សាយយើងហើយបានផ្ដល់ comment នៅក្នុង comment ថាសម្ដេចហ៊ុនសែនដូចអីសេចង្អុលទឹកអស់ត្រីចង្អុលព្រៃអស់ឈើបាទលោកអ្នកនាងជាទីមេត្រីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានប្រមានចាប់តំណាងរាស គណៈបកសង្គ្រោះជាតិដាក់គុកនិងបន្ថែមទោសមិនអនុញ្ញាតឲ្យធ្វើនយោបាយរយៈពេល7ឆ្នាំគឺ2ឆ្នាំបន្ថែមទៀតប្រសិនបើនៅប្រើប្រាស់លិខិតស្នាមមានឡូហ្គោរដ្ឋសភា សារព័ត៌មានក្នុងស្រុកចុះផ្សាយនៅថ្ងៃទី5កុម្ភៈស្រង់សម្ដីលោកខៀវសុភ័ក្រថាសមត្ថកិច្ចកំពុងតាមដានសកម្មភាពមន្ត្រីគណៈបកសង្គ្រោះជាតិតាក់ទងនឹងការប្រើប្រាស់ឡូហ្គោរដ្ឋសភាដែលនឹងអាចចាត់ទុកថាជាលិខិតខ្លែងក្លាយនិងពីនៃរដ្ឋបាលហៅមកអប់រំ ក៏ប៉ុន្តែលោកបញ្ជាក់ថាប្រសិនបើនៅតែផ្កើនប្រើលិខិតរដ្ឋសភាទៀតក្រៅពីចាប់ដាក់គុកនិងបន្ថែមទោសហាមិនអោយធ្វើនយោបាយនោះគឺក្នុងករណីចាំបាច់នឹងលុបចោលលិខិតឆ្លងដែនមន្ត្រីទាំងនោះដោយលើកលោកជឿថាមន្ត្រីសង្គ្រោះជាតិមួយចំនួនគ្មានសញ្ជាតិពីទេបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងលោកជំទាវមូសុខហួរដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិតើអ្នកស្រី មានប្រតិកម្មបែបណាចំពោះចំណាត់ការចុងក្រោយរបស់រដ្ឋាភិបាលនេះខ្ញុំបាទសូមជម្រាបសួរលោកជំទាវបាទចា៎ជម្រាបសួរលោកជំទាវបាទលោកជំទាវការពិតនឹងយើងឃើញខាងសភាបានប្តឹងទៅរដ្ឋាភិបាលអំពីសមាជិកគណៈសមាជិកប្រឹក្សាភិបាលនៃគណៈបកសង្គ្រោះជាតិមួយចំនួននៅតែប្រើប្រាស់លិខិតស្នាមដែលមានក្បាលដែលគេហៅតាមភាសាបារាំងថា logo នឹងយើងបានឃើញលិខិតមួយរបស់លោកអេងឆៃអៀងនៅពេលដែលលោកសរសេរទៅចូលរួមមរណទុកនៃលោកស៊ីនពេញសែប្រមាណដែលលោកបានធ្វើមរណកាលប្រមាណថ្ងៃខាងមុខនេះបន្ទាប់ពីប្តឹងទៅសភាហើយថ្ងៃនេះយើងឃើញព័ត៌មាននៅក្នុងស្រុកដែលសម្ភាសអ្នកនាំពាក្យក្រសួងមហាផ្ទៃនឹងគឺលោកថាអាចនឹងមានវិធានការ3ប្រឆាំងនឹងសមាជិកសភាឬមួយមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលនៅតែប្រើប្រាស់ logo នឹងគឺថាទី1គឺបន្ថែមឲ្យជាប់ទោសពីរឆ្នាំទៀតមិនឲ្យធ្វើនយោបាយមានន័យថាលើកមុន5ឆ្នាំហើយមាន2ឆ្នាំទៀតបំពេញឆ្នាំទី2ទៀតបើសិនពុំមានហើយនៅតែមិនស្ដាប់ទេអាចចាប់ដាក់គុកហើយទី3អាចលុបចោលប៉ាសពតរបស់គាត់តែម្ដងលែងធ្វើដំណើរទៅណាកើតទាំងអស់តើអ្នកស្រីមានប្រតិកម្មបែបណាដែរចំពោះសាច់រឿងចុងក្រោយនេះបាទ ជាអ្នកតំណាងរាស្ត្រពីព្រោះបានយន្តទូបានសិលឹកស្នោតដោយប្រជាពលរដ្ឋដោយស្របច្បាប់ដោយរដ្ឋធម្មនុញ្ញបានចែងហើយយើងជាអ្នកតំណាងរាស្ត្រទទួលទូនាទីមកដោយស្ដារការបោះឆ្នោតពីដល់ជាងពាក់កណ្ដាលនគរនោះទីមួយទីពីរឯក្នុងរឿងជាពលរដ្ឋខ្មែរឯមេចាំស្ ពីយើងជាពលរដ្ឋទៅហើយពលរដ្ឋខ្មែរណាក៏មានសិទ្ធិទទួលបានឯកសារដើម្បីអត្តសញ្ញាណរបស់ខ្លួនមានតាំងពីអត្តសញ្ញាណប័ណ្ណមានទាំងជាកំណើតព្រមទាំងលិខិតឆ្លងដែនទឹកដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញទោះបីជាជនទោះទោសជនអុក្រិតណាក៏ត្រូវតែមានអត្តសញ្ញាណរបស់ខ្លួនជាពលរដ្ឋនឹងឯងហើយទី3គឺសូមតែបន្ត IPU នៅឯទុកជាមួយនឹងរដ្ឋាភិបាលនៃប្រទេសណាអង្គការសហប្រជាជាតិក៏គេនៅតែទទួលយើងជាតំណាងរាស្ត្រកម្ពុជា
Dương xe và tù sắp đáp nè xe đạch đách hạt trong quả nè xung khép làng vinh thà nè xe kết thà ca đài miên bẩm nông lúc cháu lịch khách chlọng đài nè mình trầm trở tế bị bụi nè xe miên bà xa thà bà chìa bò rọt khmai trở tại miên xích khlọng ca tự tùa dục ạ tạ xì nhìn bán hơi nâng lịch khách chlọng đài nè chết đàm khiêm bát xông đách nè xe cháu trầm bẩn nè bị bụi thà xe và tù sắp đáp đách đách bạc xông ọc quân xông chú bị มาลูนี่นึงจิตติเมตรีปูรอดจำนวนประมาณใบเนี่ยลำนางเอาปูรอดเชียงมวยป้อนกรุซาในสระกันดาลสตึงขาดกันดาลได้กลมปวงมีนตุ่มนอดได้ทลีจมวยกรมหุ่นเฮงอภิวัตเนื้อปรักไงที่พรำกลมแพะนี้บานเลือกเนื้อเตสะสัวอาญาโทคุ้มหนึ่งสระกอมปีกรมหุ่นโยกเรืองจะเตชุชชายในเลือดใดตุ่มนอดดอยปุ่มต้อนมีนตุ่มนอสลายก็ปนตายอาญาโทคุ้มหนึ่งสระกอาอ่างทาปุ่กเก็บปุ่มมีนแปะป้อนหนึ่งกาชุชชายใดระบอกกรมหุ่นหนุ่มลายลูกเซกบันเด็ด มีสกเดริกาอัมพีรุงนี้ปีรอทินีวอชิงตันปูรอดมีจำนวนได้ทลีในขนมสกนาสตึงตัดตู้สมเอาอาญาโทบรรจบกรมหนเฮงอาภิวัตก็มาบรรโตชูชายได้ระบบปกติดดอมนาทากุมมีจำนวนได้ทลีในขนมสกนาสตึงเนสัยเอื้องสารีเอาดังในไทยตีปรามกุมแพทาหมู่หายได้ปกติลึกเนื้อแต่ซาซูไม่คุมในไพรสไลน์นั่งอาญาโทสกนาสตึง คือเดซาแต่คางกรมหนเฮงอาภิวัตยกเครื่องจะแต่ชูชายในเลือดใดจำนวนหนูหายยิ่งอัดอาเชียบรัดเจ้ารวมเตยสลากคมได้ยังกรอนมาเตยจอใจเฉยหมดก็ตาเครื่องจะจอกกายจอชูนั่งตาเมียนดิคัดอาญาตีหน้าให้คมเอาไปชูหรือก่อจอกไอชูดำนางต่างอ้อนน้องไงนั่งน้องในเตยสลากคมนั่งสลากตรอกคุยใดน้องปงเมียนดำนวบกวนมันเติมมาชกมันเติมมาสลายเต้พวกยังอาจยังตั้งคมหรือตรอกไอคบขัดจมูกกรมหนไหมพวกยังนั่งจะเจ๊กในเรือจะซาบตอแต่ตัวน้องปัญหาในเมคมไพรสไลน์ลุกดมพัด
ยังบ้านดังไหนยังจะดังไงยงพวกยงคงนึงมีอะไรจะแต่หนึ่งดังไอ้ที ตัวเจียงนาประชีพรอดบานตอวาเอากรมหนบัญชบกาชูชายเลือดได้จำนวนนุจำนวนปีไทยรุ่นมหาอีในไทยดำบงคือในไทยตีมุ้ยไทยคุ้มแพะเมียนปูรอดโจรวมตอวาประมาณ150เนี่ยนั่งในเลือดตีปีคือในไทยตีบุ้นไทยคุ้มแพะปูกอดบานนอมคณีมาตอวามาลองติดโดยเมียนเนี่ยโจรวมประมาณ200เนี่ย กลายเป็นเมียนกาตอวาปีกรมประชีพรอดเมกทางกรมหนแห่งอภิวัตบานปะกาชูชายได้นุ่มมวยระยะดำใบเอากรมประชีพรอดเนี่ยตอวาเตอร์สไฟงิโรกดำนาซ้ายจิมมวยนางอาญาโทรุยรอสันเฮาดำนางกรมหนบานปราประชีพรอดท่าปุกเกย์นางบรรตอกาชูชายได้นุ๊กนงเปย์ฉับฉับนี่บรรตอติดจำนายอาญาโทรสกบานปราประชีพรอดได้ท่าทางสลาสกปุ่มบานอาญาออยกรมหนโจลจะชูชายเลือดได้เมียนตำนอนหุ่นตี แต่ตัวนักปัญหาในได้ประเทศสมปองสหกรมการศึกษาการบุญเชียร์ลูกเทงสาวุ้นมีภาษาไทยปัญหาตำหนกได้ทลีระบอบประชีพรอดแต่ดอกไซมันเจงนี่คือดาวซาตายอาญาโทรศัพท์นางอาญาโทรแคทเมียนการหรืออ่างประชีพรอดดอยมันยกเกตุกนะดอกไซจูนกรมเนตตัววานุลอยกิยมมาสนาดาวกระทรวงแดนได้ก็โดยรัฐมนตรีกระทรวงแดนได้ก็โดยที่อาญาโทรคณะกรรมการแดนได้ดอกไซเวียนได้ทลีไทยกระดาษมีตาช่วยอันตรากุ้มนำดอกไซปัญหานั้นคือดาวประชีพรอดอันบานชับนึกว่าห้าตัวห้าปัญหาได้ทลี
ในประเทศปรอดได้กับปงเมียนตำนวนจีมวยนังกรมหนเฮงอาภิวัตนุเมียนจำนวนสรบปีรอยหักตาหาได้นุกาดามไหลเจ็ดได้ระบอบประเทศปรอดเชียงมวยปอนกุลซาในคุมไพรสไลน์สกนาสตึงหากลายมกได้นุก็เมียนตำนวนจีมวยนังกรมหนเฮงอาภิวัตตั้งปิดชั่งปีปอนปรำจับตั้งปีเปลี่ยนเมียนตำนวนนุมกประเทศปรอดต่อว่าจีบันต่อบันต่อกับปันตาหรือหอยบรรทุนปีนี้อัญญาโทบรรทุนเมียนตำนวนสายจูนโปกอนในลอย ดอมนางสหกุมได้ทลีในขนมสกนาสตึงประมาณประมวยเนี้ยบานเวิร์ตลับเตอร์เตวิ้งดอยอาอังทาปุกเกนหนึ่งน้อมคณีหมกตอปาประชังจะได้คัดชิมวยนังกรมหนประดองเตี้ยประสันบากรมหนในแต่บรรโตสกรรมมาเพียบชูชายในเลือดได้จำนวนดอยปุ่มมิดอมมาไซนุขยมเซกบันดิต
អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូននៅខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតពីកម្មវិធីផ្សាយរបស់យើងខ្ញុំបាទលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំនៅមានសេចក្តីរាយការណ៍មួយបដោតអំពីករណីឈ្មោះខុបខិតជាមួយអាជ្ញាធរឈូសឆាយព្រៃយកដីក្នុងដែនជម្រកសត្វព្រៃលំផាត់ខេត្តរតនគិរីកើតមានការរឹតតែខ្លាំងសូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីនៃរាជការពិសដាបាទពលរដ្ឋរស់នៅភូមិកែងសានឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីអះអាងថាព្រៃសហគមន៍ភូមិកែងសានដែលស្ថិតក្នុងដែនជម្រកសត្វព្រៃលំផាត់កំពុងរងការឈូសឆាយរៀនយកដីធ្វើជាសម្បត្តិបុគ្គលពលរដ្ឋបញ្ជាក់ថាសកម្មភាពនេះកើតមានកាន់តែខ្លាំងឡើងខ្លាំងឡើងដោយមានការខុបខិតគ្នាជាប្រព័ន្ធជាមួយអាជ្ញាធររដ្ឋាភិបាលអ្នកភូមិដដែលថាតុលាការខេត្តនេះបានពន្យាពេលស្វែងរកយុត្តិធម៌ជូនពលរដ្ឋដែលប្តឹងអាជ្ញាធរពាក់ព័ន្ធពីបទអនុគ្រោះឲ្យកើតមានបទល្មើសព្រៃឈើពីរដ្ឋធានី Washington លោកមានរិទ្ធមានសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះអ្នកភូមិកាញ់សាន់អាងនៅថ្ងៃទី4កុម្ភៈថាគ្រឿងចាក់ពីរគ្រឿងកំពុងឈូសឆាយព្រៃសហគមន៍ភូមិកាញ់សាន់ជិតមួយសប្ដាហ៍មកហើយនៅចំណុចអូបូកទល់អូមហេងអស់ជាច្រើនហិកតាពលរដ្ឋបានទៅដល់ទីតាំងឈូសឆាយនោះប្រទះឃើញគ្រឿងចាក់និង Excavator កំពុងផ្ដួលរំលំឈើជាគំនរធំធំកាលពីចុងឆ្នាំ2017អ្នកភូមិកែងសាន់ជាង100គ្រួសារបានប្តឹងមេដៃស្នើឲ្យអាជ្ញាធរខេត្តនិងមន្ទីរបរិស្ថានទប់ស្កាត់បទល្មើសព្រៃឈើក្នុងដែនជម្រកសត្វព្រៃលំផាត់នៅគ្រាដែលសហគមន៍រកឃើញថាដីព្រៃនៅតំបន់នោះត្រូវឈ្មួញកាប់ឆ្ការនិងឈូសឆាយក្លាយជាវាលអស់ជាង500ហិកតាអ្នកភូមិកែងសាន់លោកខំនេះបានដឹងថាដែនជម្រកសត្វព្រៃលំផាត់គឺជាប្រភពប្រាក់ចំណូលរបស់ពលរដ្ឋច្រើនចំនួនមកហើយបែរជាត្រូវរលាយនៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបើទោះជាពលរដ្ឋមួយចំនួនខិតខំរកមធ្យោបាយទប់ស្កាត់បទល្មើសយ៉ាងណាក្តីក៏ប៉ុន្តែអាជ្ញាធរមូលដ្ឋាននិងមន្ត្រីជំនាញមិនយកចិត្តទុកដាក់ថែរក្សានោះទេបែរជាខុបខិតជាមួយឈ្មួញឈូសឆាយព្រៃក្លាយជាវាលអស់មួយផ្នែកធំលោកថាកាលពីពេលថ្មីៗនេះគ្រឿងចាក់ពីរគ្រឿងនៅតែបន្តឈូសឆាយតំបន់ព្រៃស្រោងជាង100ហិកតាថ្មីទៀតដោយពុំទាន់ឃើញមានឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានចុះហាមឃាត់នៅឡើយទេដីនឹងប្រហែលជាទាំងអស់នឹងកបេ1000ហិកតាដីជំរកសត្វព្រៃទៅណាឈូសឆាយបាន5500ហើយគ្រឿងចាក់អាអិចមួយគ្រឿងអាកុលមួយគ្រឿងយើងរួមតាអាញាធរលក់ឡ្មងយើងរួមណាអាញាធរលក់តាមមើលទៅអូទាញឈ្មោះយកមកវិញទៅគេលក់អញ្ចឹងតាមមើលទៅដីនឹងពេលឥឡូវវាបាត់បង់ច្រើនហើយអាញាបរិដដែលបន្ថែមថាអ្នកភូមិអស់ជំនឿលើវិធានការផ្លូវច្បាប់របស់តុលាការខេត្តរតនគិរីបើទោះបីជាពួកគាត់បានប្តឹងអាជ្ញាធរពាក់ព័ន្ធទៅតុលាការប្រយោជន៍ការពារព្រៃឈើឲ្យគង់វង្សក៏ប៉ុន្តែបទល្មើសព្រៃឈើនៅតែកើតមានឥតឈប់ឈរលោកចាត់ទុកការមិនអើពើលើពាក្យបណ្តឹងរបស់អ្នកភូមិថាជាការរួមចំណែកបំផ្លាញបរិស្ថានរលីយអត់ថលទេអត់ថលទេរលីយលាទាំងស្រុងព្រៃជំរុកស្ទើរបស់ជាពលរដ្ឋទីមុនជាពលរដ្ឋក្នុងភូមិនេះសบายណាស់ព្រៃធ្វើវានៅច្រើនគឺអីគេយកទៅរកអីបានឥឡូវបាត់បង់ទាំងអស់ហើយឈូសឆាយអីតបុលអីសัตว์ជំរុកសัตว์ព្រៃមាននៅទីគ្នាបាត់បង់ទាំងស្វាបាត់បង់ទាំងសัตว์ស្លាប់អីបាត់បង់ទៅទាំងអស់ឈូសឆាយមកតែជាពលរដ្ឋតាវ៉ាបានមកប្រៅព្រៃសហគមន៍ភូមិកែងសាន់គឺជាផ្នែកមួយនៃដែនជំរុកសัตว์ព្រៃលំផាត់ដែលមានផ្ទៃដីជាង4000ហិកតាបានទទួលរងការកាប់បំផ្លាញយកឈើនិងការរៀនប្រៃយកដីអស់រយៈពេលជាង6ឆ្នាំហើយកាលពីខែតុលាឆ្នាំ2017តំណាងពលរដ្ឋភូមិកែងសាន់មួយចំនួននិងមន្ត្រីជាន់ខ្ពស់នៃសមាគមអាត6បានដាក់ពាក្យបណ្ដឹងករណីនេះទៅស្ថាប័នអัยការសាលាដំបងខេត្តរតនគិរីដោយចោទមេឃុំអភិបាលស្រុកលំផាត់និងមន្ត្រីជំនាញ10នាក់ពីបទអនុគ្រោះឲ្យកើតមានបទល្មើសព្រៃឈើនៅក្នុងព្រៃសហគមន៍ភូមិកែងសាន់មកទល់ពេលនេះសំណុំរឿងនេះកំពុងស្ថិតនៅក្នុងដំណើរការស៊ើបអង្កេតនៅឡើយទេរបស់តំណាងអัยការមេភូមិកែងសាន់លោកញូងគួតបដិសេធថាអញ្ញាធមមិនបានខុបខិតគ្នាឈូសឆាយព្រៃដោយការលើកឡើងរបស់ពលរដ្ឋនោះទេយ៉ាងណាក៏ដោយ
ลูกตัวสกอลธาสกรรมแบบเพียบชูชายนุปัจจิการเมียนแมนได้ซาปูรัดมวยจำนวนควักคัดได้ช่วยจำกาบานนอมคณีตะกับชกาจิเลขณะครูซาจิจำจิวัตลูกธาอัญญาโทจ้องเอาเนี่ยภูมิเมียนได้จำกาจิจำจิวัต ประสาวเชียงวินยุกเอากรมหุ่นไอกระจุนในตะเชียงจนได้เนี่ยกัดจังการนะจีโปรรอดเรียรอบร้อยรับฟอนเนี่ยนั่งมันกัดจังการใบจังเชียงจวบเชียงจนน่าจะรู้อะไรนะแต่เราไม่ว่าอันเนี่ยเรียกการอ่ะน้องเรียเพื่อจังการได้เรียนตระแค่น้องนั่งการพุงเก่งฟังอ่ะเรียนไปไหนไม่จับไม่จับไปนะพุงเก่งฟังอ่ะเรียนตุกจังการไม่บ้านจีโปรรอดอีกครั้งเชียงยืมไปท้าบ่ท้ายยืมตุกน้องอ่ะน้องจะบ้าเสียปาร์คานยอยกรมหุ่นยอยยืมตุกเก็ตยืมเธอจังการเรียนครูนแล้วก็ท
ในการนี้บรรดาลอยบันเมื่อไพรเชื้อในตะการมีนระดับลูกเมื่อเคยท่าจำนัดกาเปลือยจับประบอกตลาดกาแคร์รับตนาครีหากมีนการเรืออ้างตัวปีสำนมเรื่องมันไตรสังคมสิบลหนึ่งสกามจนปาริธานจีดามลูกท่าเนี่ยผมมีนพ่อต่างหนึ่งสะใสเจียเลียปรุษาคุ้มบ้านกับนอตอัตสัญญาณปูรัดได้จีเนี่ยสีชนวลกาเปลี่ยนไพรนี่หนึ่งเนี่ยประพฤติมวยจำนวนติดพอง ด้วยใจถอดบัตรนั่งทำบัตรตลาดการนั่งเติมเบียร์การเรื่องอาคารมาสมรเรื่องเรื่องนักปีชนะใบชนะมาดอเพนอตตอนฉลองพอดนาการอายการพอให้บทสัญญาสมรเรื่องได้โดยเรื่องอยู่ไปเรื่องแต่ปัญญาบุญญาการปีสัตว์มนุษย์ปัตถานั่งยืนเคยทางการจับเป็นการเลื่อนเลื่อนบัตรดังบอร์ฮาพลอยกาบอยยืนตั้งแต่ระยะทอตัวใบจีเมียนท่อทางเชี่ยเลียไอ้บัตรมือเชี่ยได้ไหมน้อยยืนเคยทางธรรมดา ในการจับเหตุการณ์ตามไปว่าจิตใจไปอยู่ยาวพอดแต่เธอเอาไอ้ตมดกจันทร์บอสหักก้มการตาการตาทอยการตาเล่นมีตมดกจัดลูกปานบรรณาบรรทายท่าเนี่ยภูมิในปรากฏการเรื่องบอลเมื่อไปเชิญนี้มันเห็นปราประสิทธิระบอกล้วนตามฉบับเจนมุกต่อว้าโดยมุนนุลอยปลูบารอมคลายอาญาโถเจ้าท่าจิกรมปะในวัดปัวสักก้มมาดังเตี๋ยท่าสกามาพิบกาเปลี่ยนได้ประโยคใดนี้ ผมแมนการมินหลังแต่ขนงสากคมภูมิไก่สันนุเตปุ๊กือเปรย์เนอร์แดนจำรอกสัตว์เปรย์ลมพัดอย่างมูลกำปุงตะตูรงกากับบ่มพลันใบบรรณาธิปไตยนังบานเรียลดาลกันตะคลางล่างบรรดาลายเปรย์สร้างได้ทรวดชิมลุกใบตองปอดไปย้อยดาวจนจิตดามเพียเต็กใบจิคลายจีวิลกระดาหัวแทงกาปิดไงตีใบไข่กุมเพะมนตรีกองเรียบวุฒิฮัตเลอร์ปเตปเตบานระบโอเชอร์จิมปีรอยดมนังวัตโตตางมวยจำนวนติดทัดในขนงคมเสดา สรกลมพัดแค่รับตนะกรีเชื่อได้สมัติเกตบานเจ้าของกราบนุคือเชื่อได้ช่วยบานประโมปีแดนจุบโรคสัตว์ไร้ลมพัดเนี่ยภูมิการสันอัมพิวเนลดาวกระแนกกรรมาติกาชีตตุบสกัดนังมองกราบบอลเมอร์ไปเชื่อไอ้บัตรสปกัมนังรุงอาชิริเชื่อเนอร์ดมอนุได้ปูกวัดจัดตุกท่าเชียบันดมในบอลเมอร์อุกรัดยำบานเมียนรัดอาซีสไรปีรัฐนีวอชิงตัน บาดลุงในนิ่งกัญญาเตรียมเมื่อเนสระจิตติเมตรัยการวิธีสายระยะเปลี่ยนมวยเมาในวิชูอาซีสไรเชียพิสักสมัยสำหรับเรตรัยไทยจันนี้จบแต่ตรมเนยยุคชมซูมจุนโปลุงในเนียงพรมแต่งกรมกรุษาเอาจูประกอบแต่หนึ่งสกเรศกจำรานรุงเรื่องกบใบคลีนคลีดลอยเขียนบาดจุนจันบดพรมแต่งกรมการเงินแต่งอ้อในอาซีสไรซูมออกคนหนึ่งซูมจุบริบลีเรตรัยสุดใด ชิวอาซิสไรต์สายตามระยะระลกเทียร์อากาศไคล้หรือชอร์ตเวฟตามกำรัดนังกำปัวด้วยต่อตนนี้เปิดประจับปีมองปรามกันละดอมมองประมวยกันละตามระยะระลกเทียร์อากาศไคล้มวยเหมินมวยป้อนปรามใบร้อยห้าสิบกิโลเฮิรตซ์มานังกำปัวมาเพย์ปรามแมทหนึ่งปรามบุญป้อนใบร้อยมาเพย์ปรามกิโลเฮิรตซ์มานังกำปัวสามสิบปีแมทเปิดยกจับปีมองปรามปีกันละดอมมองปรามใบกันละตามระยะระลกเทียร์อากาศไคล้ ประมวลป้อนใบโรยมาเพย์ประมกิโลเฮิรตซ์มานังกำปัวสามสิบปีแมทนั่งมวยเมินมวยป้อนประมปีโรยห้าสิบกิโลเฮิรตซ์มานังกำปัวมาเพย์ประมวยแมทลูกนันเนียงก็อาจสับกาบสายตัวตามประปวนอินเทอร์เน็ตดาวโจทย์การเคหะตุ่มปัวเดบิวดอทออเอฟเอดอทโออาร์จีสแลชไมค์กล่าวปีนี้ลูกนันเนียงก็อาจอ่านนั่งตัวสนาโปรเมียนวิชูอาซีสไรเลิศตุลสับได้ระบบโลกเน็ตตัวสมโลกนันเนียงโจทย์การบรรดาสังคมเฟซบุ๊ก
ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer-video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីបានទទួលព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា